គ្រប់នឹងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញពីរថយន្តមួយគ្រឿងម៉ាក Toyota Corolla ឆ្នាំ1995ជាប្រភេទឡានស្អាតអត់បុកអត់ប៉ះហើយក៏ជាប្រភេទតែឡានលេងហើយមួយចប់តែម្ដងដែររថយន្តមួយគ្រឿងនេះទាំងទឹកថ្នាំទាំងសាច់ដែកគឺថាមួយអែមតែម្ដងម៉ាស៊ីនប្រអប់លេខជើងក្រោមគឺថាហាប់ណែតល្អតែម្ដងហើយឡាននេះក៏បានបំពាក់នៅចង្កូតប្រភេទចង្កូតស្ពរស្រោមពូកដេស្បែកកឹបហើយស្អាតហាប់ណែនអត់មានហើបអត់មានលហែកអីទេគ្រឿងក្នុងអីគឺថាថ្មីទាំងអស់តែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានឡានស្អាតអាចមកមើលផ្ទាល់បានធានាថាមិនខកចិត្តទេសម្រាប់រថយន្តមួយគ្រឿងនេះផងដែរគឺថាបានបំពាក់នឹងកន្ទុយស៊ីម៉ាំងជាប្រភេទកាបោនហើយនឹងប៉ាណាមុខជាប្រភេទប៉ាណាលេងជាគៀងគុជអីគឺថាបើកពេលយប់ភ្លឺច្បាស់តែម្ដងហើយយ៉ានវិញគឺជាប្រភេទយ៉ានស្ពរស្ពកកង់ថ្មីហើយស្តុបខាងក្រៅវិញជាប្រភេទស្តុបលេងបើនិយាយទៅគឺថាឡាននេះគឺស្អាតមកចប់តែម្ដងរីឯឯកសារវិញគឺថាគ្រប់គ្រាន់តែអស់តែម្ដងធានាថាមានគោលបញ្ជីអីត្រឹមត្រូវទាំងអស់នៅក្នុងក្រសួងចំពោះម៉ាស៊ីននិងប្រអប់លេខវិញគឺថានៅស៊ីនចេញពីរោងចក្រតែម្ដងមិនទាន់ធ្លាប់ផ្លាស់ប្ដូរទេហើយសាច់ដែកនៅប្លុកម៉ាស៊ីនវិញបងប្អូនទាំងអស់គ្នាអាចមើលបានគឺថាអត់មានបុកអត់មានប៉ះទេគឺស្មើស្អាតតែម្ដងហើយឡាននេះជាប្រភេទឡានកលីដែរបាទសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ធ្វើការទំនាក់ទំនងដើម្បីចង់ដឹងព័ត៌មានរថយន្តមួយគ្រឿងនេះផងដែរអាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទនិង Telegram នៅខាងលើបាន។